ទៀវតពណ៌បៃតងក្រមាក្របាលចិត្តវែងតែខ្មៅកាពីភ្នែកបំភ្នែកចាំងមិនអោយមិត្តកំដៅថ្ងៃក្ដៅយ៉ាងណាក៏ពូមិនដែលខ្លា បងចូលថ្មីថ្មីមានច្រើនបងប្អូនទៅមាន steak រាល់ថ្ងៃមិន បញ្ចូលហើយហើយស្អែកមានសៃនៀកបន្តឡាគីហើយនេះចេញថ្មីដែរនេះចេញថ្មីអឺចូលងាយមិញស្អែកមាននំកំប៉ុងមានវែងមានខ្លីអញ្ចឹងបងប្អូនអាចស្អែកចាំទទួលហើយស្អែកចូលក្នុងភូមិយើងខាងក្រោយអញ្ចឹងមានមីជាតិមីជាតិមានខគោមានផ្សុតមន់មានជូរបកាមីគោកមានហឹលនិងអត់ហឹល ហើយមាននំកញ្ចប់នំកញ្ចប់ក៏ចូលដែរចូល10មុខមានអញ្ចឹងរៀបដាក់ចូលមករួចហើយនេះសង្ឃឹមថាស្អែកបងប្អូនអាចជួយទិញនំថ្មីថ្មីនេះអត្តសញ្ញាណស្រឡាញ់មែនទេកម្មាកម្មាម៉ែចែកឲ្យនេះសំណប់ចិត្ត10បេះដូងនៅជាមួយគ្នាជិត10ឆ្នាំហើយអឺ8ឆ្នាំហើយបងប្អូននៅចាប់ផ្ដើមអូលបនេះអីវ៉ាន់ចូលពេញមកហើយចឹងត្រៀមថ្ងៃស្អែកប្រយុទ្ធបន្តទៀតជួបគ្នាថ្ងៃស្អែកស្ដីដល់គ្នាអីវ៉ាន់លីផាយហើយម៉ោងនេះម៉ោង9ជាងជិត10យប់ហើយអីវ៉ាន់រួចមួយអត់មានពេលថតវីដេអូទេឡើយជិះថ្ងៃស្អែក បានច្រើនទៅស្អែកឯងបងប្អូននៅត្រូវការអាចចាំជួបគ្នានៅថ្ងៃស្អែកជាមួយវ៉ាន់លោកខ្ញុំបាទវ៉ាន់ទុកត្រៀមថ្ងៃស្អែកចេញប្រយុទ្ធថ្ងៃស្អែកលើចេញរៀបហើយអស់ហើយថ្ងៃស្អែកមានអាចថាវ៉ាន់មិនគ្រប់ទេប៉ុន្តែអាចនិយាយថា80 90%ទៅ10 20%ទៀតបងប្អូនរកទៅអត់ទាន់មានអញ្ចឹងស្អែកចូលចេញទៅហើយមានកញ្ចប់បញ្ចូលច្រើនហើយ មានពងមាន់ជ័រមានរបស់លេងមានសូកូឡានិងក៏ស្អែកក៏មានដែរ អាទិត្យបញ្ចេញ អញ្ចឹងបងប្អូនណាត្រូវការអាចស្អែកត្រៀមខ្លួន ជះមកលើផែ ស្អែក ន ជួប ដី ជាមួយខ្ញុំបាទពូមករាវឡុក Yes ក្រហមឆ្អៅ សាច់ក្តាមលាក់គីថ្មីស្អែកក៏នៅឥឡូវស្អែកក៏ត្រៀមខ្លួនចេញទៅសម្រាប់បងប្អូនដែរ ក្រមា ហើយនឹងត្រជីកជ្រូកចិនស្អែកមានពណ៌ផ្កាឈូករាល់ថ្ងៃមានតែពណ៌ស្វាយគេសាច់ក្តាមមានលឺមានក្រហមស្អែកតៅហ៊ូរបស់លីឆឹងក្រុមហ៊ុនលីឆឹង បែកចេញពីផ្លូវ ស្អែកក៏ត្រៀមខ្លួនហើយដែរ ទោះ តែ មេឃ ផ្ទាំងឡាក់ផ្ទាំងអប៉ាសាច់ក្តាមយូសេរីចាស់កូកូគោបុកមានអស់ហើយចាំត្រៀមលើលមករួចហើយហើយបងប្អូនដែលត្រូវការអាចស្អែកជួបគ្នាបាន ឈប់ធ្វើការដោយស្មោះត្រង់មិនបាច់រអ៊ូឡើយដើម្បីថ្ងៃស្អែកខាងមុខពូមិនខ្លាចនឿយហត់ កែ កំដៅព្រះអាទិត្យធ្វើអីពូមិនបានឡើយព្រោះចិត្តពូ កែ អង កែ អាចដើរទៅមុខខ្លា ដាក់ទៅពៀតនៅផ្សារដាក់ពៀតលើតូបដែរបាទ បំពេញភារ ថា កិច្ច វាផ្លាស់ប្ដូរ ការ៉ាត់ស៊ូមិនដែល 360ដឺក្រេ ព្រះអាទិត្យធ្វើអីពូមិន ខុស បាន ពីមុន ឡើយ ពីមុនក្មេងលើចាស់ហើយ អាចដើរទៅមុខខ្ ពី លា មុនសង្ហាលើចាស់ រឿងលំបា មើលលេង កប៉ុ យូរបាន ណ្ណាក៏ មក ត្រូវ ទៅបាន តែឆ្លងកាត់ចិត្តអត់ធ្មត់ស្មោះ មានអស់ ស្ងាត់ដូចទឹក ចូលនៅ ក្នុង ក្នុង បឹងធំថ្ងៃតែខ្លាំង បោះតិចតួច ប៉ុណ្ណាចិត្តពូនៅតែត្រជាក់លោកនំលើដងភ្លើង ចេញទៅសម្រាប់បងប្អូនដែលចង់បានហើយយើងមាន ឲ្យចិត្តស្មោះស្ម័ ទៅភ្ញៀវទៅមុខទៀត ត្រក្ដៅតែចិត្តត្រ ស្ងាត់ទៅហើយគេបាត់ធ្វើវាយ៉ាងសោះតែខ្ញុំនៅមិនទាន់យកទៀតទេសារតែការងារមិនទាន់ចប់។